ป่ะฉันบัดซุ่มกรุบจมรีบสู้ดอกปกใหม่บองปนลุงที่ลูกตาหนึ่งเปรมเนาะថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណោះជាងថាខ្លាំងមែនវ័យត្រឹម22ឆ្នាំសំឡាងអេលីណាជោគជ័យបានមកកត់ដល់ទៅ3ក្នុងវិស័យបវរកញ្ញានៅក្នុងវិស័យនៃការប្រកួតបវរកញ្ញានេះអាចនិយាយបានថាកញ្ញាសំឡាងអេលីណាគឺជាបេក្ខនារីម្នាក់ដែលក្លាហាននឹងតស៊ូដែលចាប់ដើមចូលរួមប្រកួតបវរកញ្ញាតាំងពីឆ្នាំ2017មកម្ល៉េះកាលពីឆ្នាំ2017កញ្ញាសំណាងអេលីណាបានចូលរួមការប្រកួតដំបូងនៅក្នុងកម្មវិធី World Smith University Cambodia 2017ដោយទទួលបានជ័យលាភីលំដាប់រងទី1បន្ទាប់មកនៅក្នុងអំឡុងឆ្នាំ2019កញ្ញាក៏ធ្លាប់ឆ្លងកាត់ការប្រកួតប្រជែងក្នុងកម្មវិធី Miss Universe Cambodia 2019ហើយក៏បានឈ្នះមកុដជាបវរកញ្ញាឯកចក្រវាលផងដែរស្រាប់ទៅពេលនេះកញ្ញាសំណាងអេលីណាដែលជាបវរកញ្ញាឯកចក្រវាលកម្ពុជាត្រូវបានជ្រើសរើសក្លាយជា Miss International Cambodia 2023ដែលនឹងតំណាងឲ្យកម្ពុជាទៅប្រកួតលើឆាកអន្តរជាតិនាពេលខាងមុខចំពោះចម្លើយដែលកម្ពុជាជ្រើសរើសយកសំណាងអេលីណាជាអ្នកតំណាងឲ្យកម្ពុជាក៏ព្រោះនាងមានភាពវ័យឆ្លាតស្អាតមានចំណេះដឹងខ្ពស់មានអត្តចរិតល្អមានភាពខ្លាំងជាមនុស្សទន់ភ្លន់សុភាពរម្យទមជាពិសេសមានភាពជាអ្នកដឹកនាំដែលស័ក្តិសមបំផុតក្នុងការតែងតាំងឲ្យក្លាយជា Miss International Cambodia 2023ដើម្បីចូលរួមប្រកួតនៅលើឆាកអន្តរជាតិនៅឯប្រទេសជប៉ុនខែតុលាឆ្នាំ2023ខាងមុខនេះបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា